បាទអនុញ្ញាតគ្រប់ជំរាបសួរបាទទៅកាន់អង្គភូមិញពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយបាទទាំងក្នុងនិងក្រៅប្រទេសជាទីគ្រប់ស្រឡាញ់បាទគណៈពេលនេះគឺខ្ញុំបាទពូវុតបានធ្វើដំណើរបាទមកដល់ខេត្តកំពង់ឆ្នាំងសាជាថ្មីម្ដងទៀតអង្គភូមិញបាទងាកមើលពីក្រោយខ្នងខ្ញុំនេះបាទឃើញថាជាខ្ទមបាទដល់កំសត់មួយដែលរស់នៅកណ្ដាលព្រៃកណ្ដាលវាលស្រែបាទហើយឃើញថាមានសភាពបាក់បែកពុកផុយបាទហើយអំពូមីងក៏ឃើញហើយមើលខ្ទមនេះមានភាពរខេរខៈបាទលហើយលហូគ្រប់ទីកន្លែងទាំងអស់អំពូមីងបាទបាទមើលទៅគួរឲ្យអសូរមែនតើអំពូមីងបាទដោយសារតែផ្ទះតូចបាទរស់នៅដាច់ស្រយាលពីគេឯងចឹងណាបាទហើយផ្ទះនេះក៏ជាផ្ទះរបស់អ្នកមីងម្នាក់បាទគាត់រស់នៅតែឯងទេគឺគ្មានកូនគ្មានចៅបាទគ្មានប្តីប្រពន្ធនេះទេអង្គពូមីងគឺរស់នៅតែម្នាក់ឯងហើយនៅក្នុងព្រៃតែម្ដងហើយនោះជាខ្ទមបាទជាអង្រឹងដែលគាត់តែងទៅសម្រាកបាទតែងទៅសម្រាកនៅក្រោមក្នុងព្រៃអង្គពូមីងបាទនៅក្នុងព្រៃឃើញថាផ្ទះគាត់ក្តៅពេកបាទអញ្ចឹងក៏គាត់ទៅសម្រាកបាទនៅកពតព្រៃខាងនោះបាទហើយក៏សូមអធិស្ឋានបាទនៅវីដេអូនេះផងដែរដោយសារខ្ញុំបានរីខອດទៅខ្ញុំប្រើម៉ៃបាទប្រើម៉ៃដើម្បីរីខອດសម្លេងប៉ុន្តែចៃដន្យអត់ជាប់សម្លេងអំពូមីងបាទវីដេអូនេះអត់បានលឺសម្លេងទេបាទខ្ញុំមានការសោកស្ដាយបាទខ្លាំងមែនទែនដោយសារខំប្រឹងថតបង្ហាញឲ្យគាត់រៀបរាប់ពីរឿងរ៉ាវទុក្ខលំបាករបស់គាត់ដែលរស់នៅម្នាក់ឯងចឹងណាបាទអញ្ចឹងហើយខ្ញុំថតអត់បានលឺសម្លេងដើម្បីចែកជូនទៅអង្គភូមិស្ដោកសោកស្ដាយមែនទែនដោយសារម៉ៃបាទម៉ៃដែលខ្ញុំប្រើនេះជូនលឺជូនអត់អញ្ចឹងណាបាទពិបាកប្រើបាទបាទអញ្ចឹងហើយខ្ញុំបានមកសួរសុខទុក្ខគាត់រឿងរ៉ាវទុក្ខលំបាកសពបែបយ៉ាងអង្គភូមិហើយឃើញថាគាត់លំបាកពិតមែនផ្ទះនោះក៏លហើយលហួរបាទហើយគាត់គ្មានមុខរបរឲ្យក្រៅពីដើរបេះបាទបេះផ្លែស្វាយចន្ទីអង្គភូមិបាទបេះស្វាយចន្ទីនៅក្នុងព្រៃមួយថ្ងៃបានមកថងបាទយកទៅលក់គាត់ដងកបាន2 3កំប៉ុងយកមកទទួលទានទេបាទគ្មានញាតិមិត្តបងប្អូនកូនចៅផៅសម្ដានេះទេអង្គភូមិបាទហើយមិនដែលមានមហូបឆ្ងាញ់ទទួលទានទេបាទបាទអញ្ចឹងអង្គភូមិនេះជាស្ថានភាពផ្ទះបាទខាងក្នុងរបស់គាត់ណាបាទខ្ញុំបានឲ្យគាត់ជូនបាទជូនចូលទៅមើលអង្គភូមិឃើញមានកូនក្រែតូចមួយបាទតូចមួយបាទហើយអញ្ចឹងស្លឹកនោះក៏លហើយលហួរបាក់បែកអស់ដែរអង្គភូមិបាទហើយពេលថ្ងៃអញ្ចឹងយើងចូលទៅក្តៅណាស់បាទក្តៅដូចយើងនៅកណ្ដាលវាលអញ្ចឹងអង្គភូមិបាទព្រោះផ្ទះហ្នឹងនៅចំពីទៅតឹងថ្ងៃទៅតឹងថ្ងៃហើយផ្ទះអត់ទៅមានជាងបាំងបិទអីសំរុំចឹងចូលទៅក្តៅមែនទែនហើយពេលភ្លៀងមកមួយនោះខាងក្រោមខែឃើញសិតទឹកអាសិតទឹកពេលភ្លៀងមកគឺសាចូលសាចអីចឹងទៅទ្វារគាត់ហ្នឹងក៏លំឡើងមួយមិញបាទទ្វារមើលទៅឃើញតែលំទ្វារលំអីអស់ហើយចងខ្សែតែងទួតបាទហើយឆ្នាំងបាយមួយមិញខ្ញុំទៅបើកឆ្នាំងបាយមើលអត់មានបាយបាទអង្គរអត់មានកដាំហូបទេបាទមើលទៅអាណិតមែនទែនហើយសឡនឹងក៏អស់បាទសឡនឹងក៏អត់មានហើយពេលខ្ញុំសួរគាត់ទៅ
គាត់ថាមិនទាន់បានហូបបាយទេអ៊ំភូមិញបាទដោយសារតែផ្ទះរបស់គាត់អស់អង្គមកអត់មានកហើយយុបលុបនោះគឺគាត់អត់មានភ្លើងប្រើប្រាស់ទេបាទដុតតែចង្គៀងប្រេងបាទចង្គៀងប្រេងកាតបាទហើយសម័យនេះទៅហើយអ៊ំភូមិញនៅប្រើចង្គៀងប្រេងកាតបាទគួរឲ្យអាណិតគាត់ណាស់បាទហើយទឹកប្រើប្រាស់នោះក៏អត់មានដែរបាទគឺគាត់ទៅដងទឹកស្រះទឹកស្រែយកមកប្រើទេអ៊ំភូមិញគឺអត់មានដងទឹកបាទអត់មានប្រព័ន្ធទឹកស្អាតអីទេគឺគាត់ទៅដងទឹកស្អាតទឹកស្អាតយកមកប្រើប្រចាំថ្ងៃអញ្ចឹងណាហើយទឹកស្អាតទឹកស្អាតអ៊ំភូមិញបានដឹងហើយគឺសិតតែគេហៅថាមានសភាពមិនសូវល្អស្អាតទេដោយសារមានពងឆ្លើងពងអីចឹងទៅបាទបាទហើយនេះគាត់បានលើកដៃបាទលើកដៃសុំអង្គបាទលើកដៃសុំអង្គហូបសុំគេហៅថាជញ្ជាំងសង្កសីបិទបាំងឲ្យជិតជាងនេះចឹងណាអ៊ំពូមេបាទហើយខ្ញុំនេះក៏បានទៅធ្វើសម្រាប់ផ្សព្វផ្សាយបាទហើយនឹងពំរំថាវិការខ្លះខ្លះរបស់សប្បុរសជនដែលគាត់មានចិត្តធម៌ចិត្តបុណ្យបាទតែងតែផ្ញើតាមខ្ញុំដើម្បីឲ្យខ្ញុំយកទៅជួយបាទដោះទុក្ខទុរៈមួយគ្រាមួយគ្រារបស់ពួកគាត់ដែលគាត់កំពុងតែខ្វះខាតណាអ៊ំពូមីងបាទហើយនេះគាត់កំពុងតែរៀបរាប់អ៊ំពូមីងរៀបរាប់ប្រាប់ពីស្ថានភាពរស់នៅបាទទុក្ខលំបាករបស់គាត់ឃើញថាគាត់រស់នៅម្នាក់ឯងហើយមានជំងឺបាទតាំងពីក្មេងបាទរហូតមកដល់ចំណាស់នេះហើយគាត់អត់មានគ្រួសារនឹងគេទេអ៊ំពូមីងបាទគឺរស់នៅម្នាក់ឯងសុខសាន្តបន្ទាប់ពីឪពុកម្ដាយបាទបងប្អូនរបស់គាត់បានស្លាប់ទៅប្រសល់ទុកតែគាត់ម្នាក់ឯងបាទរស់នៅពងប្អូនទៅលើបាទតែការដើរបេះផ្លែស្វាយចន្ទីអំពុមីងដើម្បីខ្វេះយកគ្រាប់យកតលក់អញ្ចឹងទៅបាទហើយស្វាយចន្ទីនឹងក៏មិនមែនជារបស់គាត់ទេរបស់អ្នកភូមិបាទដែលគេដាំចកាយអញ្ចឹងទៅគាត់ទៅសុំគេបេះដើម្បីយកទៅលក់ដូងកបានមួយថ្ងៃ2-3កំប៉ុងអីចឹងទៅថ្ងៃណាបេះបានទៅក៏បានកហូបទៅថ្ងៃណាអត់ឃើញថាគាត់ក៏អត់ទៅដូចថ្ងៃនេះជាដើមអង្គមីងខ្ញុំបានទៅបើកឆ្នាំងមើលមិញសំបីទាំងកសំបីថាសិនមកហូបក៏អត់មានបាទហើយសុខចិត្តទ្រាំអត់ទៅសម្រាប់នៅក្រុមធៀងថ្នោតអង្គមីងបាទហើយដោយសារផ្ទះគាត់នេះគឺនៅកើតទៅពេលថ្ងៃជាគឺក្តៅបាទដោយសារអត់មានជាងបាំងបិទចិត្តល្អចឹងណាបាទបាទដោយសារតែខ្ញុំសោកស្ដាយមែនទែននៅវីដេអូនេះគឺខ្ញុំរីខອດសម្លេងអត់ជាប់ណាអ៊ំពូមីងដោយសារយើងប្រើម៉ៃជំនួយសម្លេងប៉ុន្តែបែរជាមិនជំនួយសម្លេងបែរជាមិនឮសម្លេងទៅវិញបាទគួរឲ្យសោកស្ដាយមែនទែនហើយគាត់នោះនៅខាងខេត្តកំពង់ឆ្នាំងអ៊ំពូមីងបាទនៅម្ដុំគេហៅវត្តត្បែងខ្ពស់ណាបាទវត្តត្បែងខ្ពស់គាត់នោះនៅខេត្តកំពង់ឆ្នាំងនេះឯងបាទហើយអញ្ចឹងគាត់លើកដៃបាទលើកដៃម្ដងទៀតលើកដៃសុំឲ្យជួយគាត់បាទសម្រាប់ឲ្យបានសង្កសីបាទបាំងបិទផ្ទះគាត់គ្រាន់កុំឲ្យទៅទឹកភ្លៀងបាទពេលភ្លៀងពូរដូវនេះអង្គមីងគឺជារដូវភ្លៀងធ្លាក់ជោគជាំតែម្ដងបាទហើយភ្លៀងហើយខ្យល់ទៀតអញ្ចឹងឃើញថាអញ្ចឹងផ្ទះគាត់នឹងទប់ជាប់ជាមួយខ្យល់ជាមួយភ្លៀងទេអង្គមីងបាទគឺភ្លៀងមកគាត់ទៅទឹកបាទហើយ
ពេលថ្ងៃទៅក៏ក្តៅអញ្ចឹងគាត់មិនសូវហ៊ាននៅក្នុងផ្ទះទេគាត់ភាគច្រើនទៅក្រោមដើមឈើនៅក្នុងព្រៃអពុមិញបាទបាទអញ្ចឹងថ្ងៃនេះក៏ខ្ញុំបាទពុវត្តបាទមានតែថាវិការបន្តិចបន្តួចដើម្បីជួយសម្រួលដល់ជីវភាពរបស់គាត់បានមួយគ្រាមួយគ្រាហើយជំនួយថាវិការទាំងនេះក៏ជាជំនួយរបស់បងបងពូមីងបាទអ្នកម្ដាយលោកឪពុកដែលគាត់មានគេហៅថាចិត្តធម៌ចិត្តបុណ្យចិត្តមនុស្សធម៌បានផ្ញើបាទតាមខ្ញុំដើម្បីឲ្យខ្ញុំបានយកទៅជួយដល់ពួកគាត់បានខ្លះខ្លះអញ្ចឹងណាបាទហើយរឿងរ៉ាវផ្ទះសំបែងដែលគាត់ស្នើសុំនឹងគាត់ចង់បានសង្ឃអាស័យបាំងបិទនឹងខ្ញុំពុវត្តនឹងក៏មិនទាន់ហ៊ានសម្រេចគាត់ថាបានធ្វើតែជួយផ្សព្វផ្សាយដើម្បីឲ្យបានដំណឹងទៅដល់អំពូមេងគេឡូមានទឹកចិត្តអណិតអាសូរគាត់បាទបានជួយគាត់ចិត្តទៅបាទខ្ញុំមានតែប៉ុណ្្នឹងទេអំពូមេងបាទហើយអញ្ចឹងថាវិការថ្ងៃនេះក៏ខ្ញុំបាននាំយកថាវិការរបស់អំសីសុននារីបាទនឹងចៅនឹងកូនដានីបាទនឹងចៅសីសផានាដាបាទដែលពួកគាត់រស់នៅឯសហរដ្ឋអាមេរិកបាទគាត់មានគេហៅថាចិត្តធម៌ចិត្តបុណ្យបានផ្ញើតាមខ្ញុំហើយខ្ញុំបានជូនគាត់បាទ25ដុល្លារបាទដើម្បីឲ្យគាត់បានដោះស្រាយបាទជីវភាពប្រចាំថ្ងៃបាទអញ្ចឹងដូច្នោះក៏សូមលោកអ៊ំស្រីបាទនឹងអ្នកមីងក៏ដូចជាអូនស្រីបាទសូមទទួលយកបាទនៅមគ្គនៅផលនៅបុណ្យកុសលបាទដែលលោកអ៊ំស្រីបានធ្វើនេះផងហើយខ្ញុំបានពុវត្តបាទក៏សូមលើកដៃបួងសួងបាទទៅដល់ទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីបាទសូមប្រទានពរជ័យសិរីសួស្តីសុខសុភមង្គលអាយុយឺនយូរសុខភាពល្អបាទទៅកាន់លោកអ៊ំនិងក្រុមគ្រួសារទាំងអស់គ្នាក៏ដូចជាអ៊ំពូមីងអពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយទាំងក្នុងនិងក្រៅប្រទេសបាទដែលកំពុងតែទស្សនាទាំងអស់គ្នាក៏សូមទទួលយកបាទមគ្គផលកសលស្មើស្មើគ្នាហើយជាពិសេសបាទក៏សូមអញ្ជើញប្រទេសតែពុទ្ធពរព្រះទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8ឃ្លៀងឃ្លាតឡើយបាទបាទអញ្ចឹងវីដេអូនេះខ្ញុំបាទពុវត្តបាទក៏សូមអធិស្ឋានម្ដងទៀតបាទដោយសារតែបានអត់លឺសំឡេងរីខອດអំពុមិញបាទសោកស្ដាយមែនទែនបាទអញ្ចឹងមកមានទាស់ខុសច្រឡោះត្រង់ណាពាក្យពេចត្រង់ណាក៏សូមអំពុមិញបាទអធិស្ឋានដល់ខ្ញុំបាទពុវត្តទីផងបាទដោយសារតែខ្ញុំមិនសូវជាប្រសពនៅក្នុងការបញ្ចូលសំឡេងនិយាយទេអំពុមិញគឺគាត់បានទៅជួបសំភារសួរផ្ទាល់ផ្ទាល់អញ្ចឹងទៅ